ដាក់រត់ដែរដល់ឆ្លោះអត់អូយមកខាងទៅទៅទៅនេះខ្នាយនេះខ្នាយមួយមេមួយធ្វើមួយហើយទៅបខែមិនតអើនោះយាត្រូវមកដល់ជាងនេះណាទេចូលមិនបិញចា